ពេញចិត្តនឹងនឹងស្រីសូមកើប្រណីមេត្តាមករៀបនៅរងទុក្ខាលួចស្នេហ៍ជីវាមកយូរហើយទំហំដួងចិត្តនិមលព្រមឬនៅប្រងើយមេត្តាអូនឆ្លើយប្រាប់បងបងចាំទទួលចម្លើយដែលអូននឹងឆ្លើយប្រាប់បងសូមអនិច្ចមកដល់ចិត្តរៀមផងដែលខំកេងសងផងលើរូបស្រីយូរហើយចិត្តនេះបើមិនបានថ្លៃរៀមទុករីរៃអត់សបាយរៀមរងព្រោះចាំចំឡើយតើអូននឹងឆ្លើយយ៉ាងណាចម្លើយដែលអូននឹងឆ្លើយប្រាប់បងសូមអនិច្ចមកដល់ចិត្តរៀមផងដែលខំកេងសងផងលើរូបស្រីយូរហើយចិត្តនេះបើមិនបានថ្លៃរីរៃអត់សបាយរៀមរងប្រចាំចំឡើយដែលអូននឹងឆ្លើយយ៉ាងណាតើអូននឹងឆ្លើយយ៉ាងណាតើអូននឹងឆ្លើយយ៉ាងណា